Je déclare l'audience ouverte. La Chambre va aujourd'hui entendre la déposition d'un témoin de TCW 822. La déposition se fera par visioconférence depuis la province de Battambang. Il semblerait qu'il y ait un problème technique avec le système d'interprétation. បាទអញ្ញាប្រកាសបន្តកិច្ចដំណើរការនីតិវិធីសកម្មភាពសកម្មភាពថ្ងៃនេះអង្គញ្ញាប្រកាសកំណត់ធ្វើសកម្មភាពស្ដាប់សក្ខីកម្មសាក់សីដែលមានហាសនាម 2TCW 822 ប្រាំបីរយមួយពីរតាមរយៈប្រព័ន្ធសោទស្សន៍ពីខេត្តបាត់ដំបង សកម្មជាសកម្មការលោកត្រីឆៃកុលវិធីនៅរីការពីស្ថានភាពវត្តមានអវត្តមានភាគីនិងបុគ្គលដែលអង្គញ្ញាប្រកាស ក៏ហើយជឿអ្នកចូលរួមនៅក្នុងកិច្ចដំណើរការសកម្មភាពថ្ងៃនេះសូមគោរពលោកប្រធានសម្រាប់សកម្មភាពនៅថ្ងៃនេះប្រឡំជាកត់សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានលើកលែងតែលោកស្រីម៉ារីគីរ៉ូមេធាវីនាំមុខអន្តរជាតិតំណាងឲ្យដើមដឹងរដ្ឋបាលវេនីអវត្តមាននៅសកម្មភាពថ្ងៃនេះនិងថ្ងៃស្អែកដោយមូលហេតុលោកស្រីមានធរៈផ្ទាល់ខ្លួនប៉ុន្តែលោកស្រីបានផ្ទេសិតជូនលោកវ៉ាន់ពៅ ដែលជាមេធាវីនាំមុខបំរុងហើយលោកវិតកុកពេមេធាវីអន្តរជាតិការពារក្តីឲ្យលោកនួនជាអវត្តមានដោយមូលហេតុតខ្លួនផងដែរនៅសកម្មភាពថ្ងៃនេះនិងថ្ងៃស្អែកដោយឡែកលោកនួនជាមានវត្តមាននៅបន្ទប់ឃុំខ្លួនខាងក្រោមសាលសកម្មភាពនេះដោយលោកស្នើសុំលះបង់សិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទប់សកម្មភាពលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រកាសដល់ក្លាមជារួចហើយហើយសាក្សីដែលត្រូវមកដល់សក្ខីកម្មនៅថ្ងៃនេះ គឺសាក់សីដែលមានរហាសនាម 2TCW 823 មកពីសាក់សីរូបនេះនឹងផ្ដល់សក្ខីកម្មតាមរយៈប្រព័ន្ធសោតទស្សន៍ពីខេត្តបាត់ដំបងសាក់សីបានបញ្ជាក់ថាតាមសមត្ថភាពដែលគាត់អាចដឹងគឺគាត់មិនមានទំនាក់ទំនងញាតិលោហិតឬញាតិពន្ធជាមួយនឹងជនជាប់ចោតទាំងពីររូបគឺលោកនួនជានិងលោកខៀវសំផនឬដើមដឹងរដ្ឋបាលវេនីណាមួយដែលត្រូវបានទទួលស្គាល់នៅក្នុងរឿងក្តីនេះទេ សាក់សីបានធ្វើសម្បត្តិរួចហើយការពីព្រឹកមិញនេះមុននឹងមកដល់សក្ខីកម្មហើយសាក់សីក៏មិនមានមេធាវីប្រឹក្សាផងដែរសូមអរគុណលោកទីនអរគុណលោកត្រីថៃកុលវិធីជាដំបូងនេះអង្គជំរះសម្រេចលើដំណើរសុំរបស់ជនជាប់ចោតនួនជាជាមុនសិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធិចូលរួមសកម្មភាពដែលផ្ទាល់ក្នុងបន្ទប់សកម្មភាពនេះរបស់ជនជាប់ចោតនួនជាចុងថ្ងៃទី7ខែឧសភាឆ្នាំ 2015 ហើយបានបញ្ជាក់ថាគាត់មានបញ្ហាសុខភាពឈឺក្បាលឈឺចង្កេះមិនអាចអង្គុយយូរបានមិនអាចផ្ចង់អារម្មណ៍បានយូរនិងដើម្បីមានលទ្ធភាពចូលរួមសកម្មភាពនៅថ្ងៃខាងមុខឲ្យមានប្រសិទ្ធភាពខ្លួនសូមលះបង់សិទ្ធិនិងមានវត្តមានដោយផ្ទាល់ក្នុងបន្ទប់សកម្មភាពនៅថ្ងៃទី7ខែឧសភាឆ្នាំ2015បានឃើញកំណត់ហេតុពិនិត្យសុខភាពជនជាប់ចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជនជាប់ចោតនៅអវត
ជាមួយនឹងលោកនួនជាចូលរួមតាមដានកិច្ចដំណើរការសម្មនាការពីបន្ទប់ខាងក្រោមសាលសម្មនាការនេះឯលោកមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃវិធាន 65 នៃវិធានផ្ទៃក្នុងអវតកអង្គជំរះយុរព្រមនឹងអនុញ្ញាតឲ្យ
លោកនួនជាបន្តចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មភាពប្រចាំថ្ងៃពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសារសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់យាពេលសកម្មការពេញមួយថ្ងៃនេះបកបោយបុគ្គលិកផ្នែកសោទស្សន៍ជាប់ប្រព័ន្ធសោទស្សន៍សម្រាប់ជនជាប់ចោតនួនជាហើយចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការពីចម្ងាយពីបន្ទប់ឃុំខ្លួនមួយស្ថិតនៅក្រោមសារសកម្មការនេះក្នុងពេលនៃដំណើរការសកម្មការសម្រាប់ថ្ងៃនេះ Thank you, Mr. Some Alcon Lopatin, some Jim Suluk looks Rajakram Knum Kuranta Chang Luk Yopanha Kalai Toi Mui, much Jimrip Jun Ang Jumnum Jumre Knum Dangta Luk looks Rajakram Ban Benjet Han of Pib and Tetini, then James Kalis and Rajalila saw the Long Postang, the Tobanaka, Twitter on the Kam, the Kron Samanakani Kim Katan Niki Japanha, there's some Kanbom pot, some rap Tolakani, the Thai Akasa Pitcheran Kita Tobanaka, Twitter on the Kam. How you got your car, some Kanpong, there's some rap Jitasa under Jitna, the Laka under Jitna near Tobay. ថាយើងធ្លាប់ដាក់កាលពីពេលកន្លងមកហើយយើងបានលើកឡើងថាវាជាការសំខាន់ហើយមានប្រយោជន៍សម្រាប់ភាគីក្នុងការទទួលបានសេចក្តីសម្រេចបែបនេះប៉ុន្តែខ្ញុំចង់ឲ្យមានសវនាការជាផ្ទាល់មាត់ជាមួយភាគីផែជាមួយម៉ោងឬក៏ម៉ោងកន្លះឬក៏អាចថាអង្គជំនុំជម្រះអាចជ្រើសរើសការទទួលជាលិលាអសវិញនោះប៉ុន្តែយ៉ាងណាក្រៃដើម្បីជាប្រយោជន៍ដល់សាធារណជនគួរតែមានសវនាការជា ផ្ទាល់មាត់ខ្ញុំគិតថាយើងអាចធ្វើនៅថ្ងៃនេះបានប៉ុន្តែដោយសារតែភាគីភាគច្រើនមិនមានវត្តមាននៅទីនេះដូច្នេះខ្ញុំគិតថាវាមិនអាចទៅរួចទេប៉ុន្តែយ៉ាងណាក៏ដោយយើងគួរតែលើកយកបញ្ហាមួយចំនួនមកពិភាក្សាទីមួយដោយដែលយើងបានន័យគន្លងមកនៅក្នុងតឡាកាដែលមានទវិការពីក្តីនុនជាកាពី ដែលជាសំណើឬក៏ជាញត្តិសុំឲ្យទទួលយកផតាងដែលទទួលបានដោយការធ្វើទរណកម្មនៅក្នុងមូលដ្ឋាន270ជាងគេមិនដែលបានលើកយកចំណុចនេះមកធ្វើជាមូលដ្ឋាននៃបណ្ដឹងសាទរហើយក៏មិនមែនជាមូលដ្ឋាននៃការបណ្ដឹងសាទរដល់ដូច្នេះហើយគឺថាពួកគេអាចដាក់សារណាជាលិលាអសរទៅលើបញ្ហាមួយនេះ ខំប្រាជ្ញាມັນបានឆ្លើយតបដោយសារតែវាមិនមែនជាមូលដ្ឋាននៃការបដិងសាទរហើយដោយសារតែទំព័រដែលយើងអាចដាក់គឺមានការកម្រិតកំណត់ខ្ញុំក៏ដឹងថាបញ្ហានឹងត្រូវបានលើកឡើងច្រើនដងក្នុងរយៈពេលប្រមាណសប្តាហ៍កន្លងមកនេះប៉ុន្តែខ្ញុំសូមលើកឡើងថាបញ្ហាទាំងអស់ឬក៏សំណួរទាំងអស់ដែលបានសាកសួរគឺជាសំណួរដែលមិនត្រឹមត្រូវ ព្រោះថាវាមិនពាក់ព័ន្ធឧទាហរណ៍ដូចជាការសួរសាក់សីថាតើលោកជួចជែតហើយនឹងសម្លោយសារភាពរបស់គាត់ឆ្លើយដាក់អ្នកឬក៏អត់គឺវាអត់ពាក់ព័ន្ធទេតើវាមានបញ្ចោចអីដែលថាសាក់សីក៏ដឹងឬក៏មិនដឹងនោះប្រសិនបើមេធាវីក៏ពេកក្តីចង់ដឹងថាតើលោកតើបានជាចោទថាជាសេអាឬក៏ការសេបេឬក៏អីនោះពួកគេអាចសួរបានប៉ុន្តែវាមិនមានហេតុផលអ្វីដែលយើងលើកយកបញ្ហានៃចម្លោយសារភាពដែលព្រះញ្ញាណនៅតែបន្តលើកឡើងថាមេធាវីក៏ពេកក្
ដែលត្រូវក្នុងការធ្វើទរណកម្មដោយសារតែយើងប្រើប្រាស់ចម្លោយសារភាពដែលទទួលបានពីការធ្វើទរណកម្មដើម្បីធ្វើយុទ្ធកម្មទៅលើការធ្វើទរណកម្មនៃការសម្លាប់នោះដូច្នេះខ្ញុំគិតថាខ្ញុំរងចាំនៅសេចក្តីសម្រេចយ៉ាងទទួលយ៉ាងខ្លាំងពីអង្គជំនុំជម្រះ
សូមជ័យលោកចក្រមសង្កាក់ឡាវែង Yes, thank you, Mr. President. Co-prosecutor, could you tell the chamber how much time will be necessary to dedicate to this issue? And if we understand, you made a suggestion. And បាទសូមអញ្ជើញលោកចក្រមសង្កាក់ឡាវែងសូមតាំងសម្រួលថាជាថ្មីព្រោះមិញគឺមានបញ្ហាបបប្រែភាសាសូមអរគុណលោកប្រធានខ្ញុំសូមសួរទៅសហប្រធានអន្តរជាតិថាលោកត្រូវការពេលវេលាប៉ុន្មានសម្រាប់ ចំណាយពេលទៅលើបញ្ហាពាក់ព័ន្ធទៅនឹងការប្រើប្រាស់ផោះតាំងដែលទទួលបានតាមរយៈការធ្វើទរណកម្មនេះជាសំណួរទី1សំណួរទី2តើលោកគ្រាន់តែចង់បានការពិភាក្សាគ្នានៅក្នុងសវនាការឬក៏លោកចង់មានលទ្ធភាពដាក់សេចក្តីសន្និដ្ឋានជាលេខលក្ខណ៍អក្សរដូច្នេះ ប្រសិនបើបញ្ហាពិបាកនោះគឺថាយើងអាចដាក់សេចក្តីសន្និដ្ឋានជាលេខលក្ខណ៍អក្សរហើយនឹងយើងអាចពិភាក្សាគ្នាជាបន្តមកទៀត Thank you សូមអរគុណលោកចក្រមខ្ញុំគិតថាប្រហែលជាយើងត្រូវការពេលមួយវគ្គជាសាវនកាសាធារណៈហើយក៏យើងអាចដាក់ជាសារណាជាលេខលក្ខណ៍អក្សរផងដែរ ព្រោះថាវាជាបញ្ហាស្មុគស្មាញដោយសារតែអង្គជំនុំជម្រះអន្តរជាតិប្រញ្ញាគិតថាផ្ទាំងអាចទទួលយកបានហើយអាចដាក់ប្រើប្រាស់បានគឺយើងមិនទទួលយកអ្វីដែលជាផ្ទាំងទទួលបានដោយទរណកម្មនោះឡើយហើយខ្ញុំគិតថាជាបញ្ហាស្មុគស្មាញនៅសំខាន់បំផុតថាតើឯកសារណាខ្លះជាឯកសារដែលទទួលបានដោយសារតែការធ្វើទរណកម្មហើយយើងនឹងសំពី ពិនិត្យអំពីផលវិបាកបាទអរគុណហើយអង្គជំនះក៏យល់ឃើញថាបញ្ហានេះវាមានចរិតលក្ខណៈពិបាកហើយនិងសំខាន់ដែរអញ្ចឹងហើយបានជាពាក់ព័ន្ធជាមួយនឹងការឆ្លើយតបទៅនឹងមានការប៉ុនប៉ងនឹងការតាំងទំនួររបស់ មេធាវីបច្ចុប្បន្នគឺយើងបានអូបន្លាយពេលវេលាយ៉ាងច្រើនហើយទៅជែកគ្នាលើបញ្ហានេះច្រើនក៏មានគំនិតច្រើនដែរលើបញ្ហានេះប្រសិនបើមានបែបផែនដែលតំណាងសុំរបស់លោកសាភិញ្ញាអន្តរជាតិដែលសុំពិភាក្សាដើម្បីស្ដាប់មតិរបស់ភាគីនោះគឺអង្គជំរះនឹងពិនិត្យពិចារណាលើបញ្ហានេះនាពេលក្រោយហើយជម្រាបជូនភាគីជ្រាបលើបញ្ហានេះហើយអរគុណ អរគុណអរគុណណាស់លោកសញ្ញាអន្តរជាតិដែលបានលើកឡើងនៅបញ្ហានេះហើយមានការចាប់អារម្មណ៍ខ្លាំងអសួស្ដីសាក់សីតើលោកស្ដាប់យើងបានទេស្ដាប់បានបាទអរគុណហើយ តើលោកឈ្មោះអីបាទខ្ញុំបាទឈ្មោះឯកហឿនម្ដងទៀតស្ដាប់អត់ច្បាស់ទេលោកឈ្មោះអីបាទខ្ញុំបាទឈ្មោះឯកហឿនឯកហឿនអញ្ចឹងហ៎
ແລະນີ້ລູກປ້າປ້າຊ្មោះອີ່ໄດ້ປັດປະກອດສອບថ្ងៃນີ້ປ້າປ້າປ້າກາບາດສອບថ្ងៃແດ່ຊ្មោះປັດປະກອດຄືຄືດາເອກຄືອົກປົກແລະ មកនឹងកណ្ដាស់ទួននេះបានឈ្មោះតាមួយទេបាទអរគុណអញ្ចឹងលឿងប្រើឈ្មោះឯកហ៊ឿនព្រោះលោកបានប្រើប្រាស់ឯកហ៊ឿនជាឈ្មោះផ្លូវការហើយលោកឯកហ៊ឿនតើលោកកើតនៅថ្ងៃខែឆ្នាំណាលោកចាំទេបាទលោកខ្ញុំមិនអត់ចាំទេកើតមកឃើញតែសង្គ្រាមជំនាន់អ៊ីស្រាអត់ដែលដឹង ប្រកបដីទិនអីអត់ដឹងតោះបាទអរគុណចុះលោកសោកអាយនេះលោកអាយុប្រហែលចិត្តសពបំបីហើយបាទអរគុណហើយលោកអាយហឿនតើលោកមានទីកន្លែងកំណើតនៅកន្លែងណាបាទសូមជម្រាបភាសាកន្លែងកំណើទី មេងនៅខេត្តតាកែវស្រុកត្រាំកោះឃុំត្បាងធំធំបងភូមិត្បាងព្រៃបាទអរគុណហើយចុះទីលំនៅបច្ចុប្បន្នលោកនៅរស់នៅទីកន្លែងណាបាទសូមជម្រាបភាសាសពថ្ងៃរស់នៅខេត្តបាត់ដំបងស្រុកចំលូតស្រុកចំលូតឃុំតសាញភូមិតសាញ បាទអរគុណហើយលោកឯកហ៊ឿនលោកប្រកបមុខរបរធ្វើអ្វីសពថ្ងៃនេះបាទចាស់ជរាហើយធ្វើអីលែងកើតអស់ហើយកូនចៅគេធ្វើស្រែធ្វើយំការបាទអរគុណហើយតើឪពុកបកើតរបស់លោកឈ្មោះអីម្ដាយបកើតរបស់លោកគាត់ឈ្មោះអី បាទឪពុកខ្ញុំឈ្មោះអ៊ុលអេម្ដាយឈ្មោះណាំហងម្ដាយជាជនជាតិយួននៅកបោមាត់ជ្រូកឪពុកនិន្នាការនយោបាយចំនួនដាច់គំរៀងយំបាទបាទអរគុណលោកឯកហ៊ឿនចុះប្រពន្ធរបស់លោកគាត់ឈ្មោះអីហើយលោកមានកូនប៉ុន្មានអ្នកបាទប្រពន្ធខ្ញុំឈ្មោះ เกียนี่มีกูนพุมวยน่ะมวยชมอเอกพวนปีชมอเอกคืนใบชมอเอกวืนบวนชมอเอกวอนพรำชมอเอกนูมวยชมอเอกนอนบัดขลับบ้านมวยอะไรบ้าเอากุนลูกไอ้เฮือน តាមរបាយការណ៍របស់កលាមជីសមនការអមាញ់មិញនេះថាតាមសមត្ថភាពដែលលោកអាចដឹងគឺថាលោកមិនមានឪពុកម្ដាយបបញ្ញិតឬប្រជាញាតបងប្អូនប្រុសស្រីបងប្អូនថ្លៃប្រពន្ធត្រូវបានទទួលយកជាដើមម្ដងរដ្ឋប្រវេនីក្នុងរឿងក្តីសូនពីទេតើជាការពិតដែរឬទេអត់ពិតទេ លោកគូច្បាស់ទេគូយល់ឯងសំលួរលោកចៅអត់ច្បាស់សុំលោកចៅក្រុមម្ដងទៀតបានអត់ទោះសុំមានប្រសាមកដងទៀតឬស្ដាប់អត់ច្បាស់បាទតាមសមត្ថភាពដែលលោកហឿនដឹងតើលោកអាចដឹងបានទេថាលោកនឹងមិនមានអ្នកពុកម្ដាយបុកពញាតឬប្រជាញាតកូនបងប្អូនប្រុសស្រី បងប្អូនថ្លៃឬក៏ប្រពន្ធរបស់លោកត្រូវបានទទួលយកជាភាគីនៃរឿងក្តីនៅក្នុងរឿង002នេះទេតើពិតមែនដែរទេបាទពិតមែនហើយថាលោកបានសម្បត់រួចហើយមុននឹងលោកផ្ដល់សេចក្តីកម្មនៅពេលនេះតើពិតដែរទេបាទបាត់ជូនរួចហើយ
តោះតានេះយើងប្រាប់អំពីសិទ្ធិនឹងករណីកិច្ចក្នុងនាមលោកហ៊ុនជាសាក្សីអំពីសិទ្ធិលោកអៃហ៊ឿនក្នុងនាមលោកជាសាក្សីនៅក្នុងកិច្ចដំណើរការនីតិវិធីសម្ណការនៅចំពោះមុខអង្គជំរះនេះលោកអាចបដិសេធក្នុងការឆ្លើយទៅនឹងសំណួរឬការឲ្យធ្វើអំណះអំណាងណាមួយឬច្រើនដែលនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯងសិទ្ធិមិនធ្វើតែឲ្យការប្រឆាំងខ្លួនឯងមានន័យថាដោយសារតែចម្លើយឬអំណះអំណាងរបស់លោកនោះ នាំឲ្យលោកនៅត្រូវទទួលរងការចោទប្រកាន់អំពីករណីយកិច្ចលោកអ៊ុលហ៊ឿនក្នុងនាមលោកជាសាក្សីត្រូវផ្ដល់ទៅឲ្យកម្មនៅក្នុងកិច្ចដំណើរការនីតិវិធីចំពោះមុខអង្គជំរះលោកត្រូវតែឆ្លើយតបទៅរាល់សំណួរទាំងឡាយដែលភាគីឬចៅក្រមនៃអង្គជំរះសួរចំពោះលោកលើកលែងតែសំណួរដែលនាំឲ្យចម្លើយតបរបស់លោកឬការអះអាងរបស់លោកនាំឲ្យដាក់វិរុទ្ធភាពលើខ្លួនឯង ក្នុងនាមលោកយសាក់សីត្រូវតែឆ្លើយឲ្យការណាដែលពិតដែលលោកបានដឹងបានលឺបានឃើញបានចាំឬធ្លាប់មានបទពិសោធន៍ជួបប្រទះឬបានធ្វើការសង្កេតដែលផ្ទាល់នៅព្រឹត្តិហេតុឬហេតុការណ៍ទាំងឡាយដែលពាក់ព័ន្ធនឹងសំណួរដែលភាគីឬចក្រមនៃអង្គជំរះសាលាដំបងសួរចំពោះលោកតើលោកយល់អំពីសិទ្ធិនឹងករណីកិច្ចនេះដែរទេ បាទយល់អរគុណលោកហ៊ឿនតើលោកធ្លាប់បានផ្ដល់ទៅខីកម្មឬក៏ផ្ដល់ខីសម្ភារជាមួយនឹងអ្នកសើបអង្កេតនៃការយឡ័យថាជាក្រុមសើបអង្កេតនៃអង្គជំរះសាលាវិធម្មញ្ញសាលាការកម្ពុជាដែរឬទេក្នុងរយៈពេលកន្លងមកបាទបានពីរលើកប៉ុន្តែអត់ចាំថ្ងៃចាំខែទេ គាត់មកពីពីរលើកបាទអរគុណហើយមុននឹងលោកមុននឹងពេលនេះតើលោកបានអាននឹងបានពិនិត្យមើលកំណត់ហេតុដែលលោកបានផ្ដល់ទៅខីកម្មលើកមុនដែរទេដើម្បីរំលឹកការចងចាំបាទបានអានរួចហើយអស់សពគ្រប់បាទលោកគាត់សម្គាល់ឃើញយ៉ាងម៉េចដែរពីខ្លឹមសារនៃ កំណត់ហេតុដែលលោកបានអានដើម្បីរំលឹកការចងចាំនោះទៅវាសមស្របទៅនឹងខ្លឹមសារនៃអ្វីដែលលោកបានផ្ដល់ទៅខីកម្មដល់អ្នកសើបអង្កេតកាលពីលើកមុនដែរឬទេបាទវាសមស្របតាមមជ្ឈមណ្ឌលស្រាវជ្រាវលើកពីលើកហ្នឹងគឺចាំខ្លះប៉ុន្តែទោះតែសរសេរមិនត្រូវចំតួអក្សរចិត្តអខុសវាខុសហ្នឹង បាទអរគុណហើយក្នុងការសួរដេញដោលចំពោះសាក្សីរូបនេះអនុវត្តតាមវិធាន 91 ស្ទួននៃវិធានផ្ទៃក្នុងអង្គជំរះផ្ដល់ពិធីការជូនទៅសហប្រញ្ញាសួរដេញដោលសាក្សីឯកហ៊ឿនមុនភាគីដទៃទៀតនៅរឿងក្តីហើយសូមបញ្ជាក់ថាភាគីសហប្រញ្ញារួមទាំងសហមិត្តវិនាំមុខតំណាងដើមក្នុងរំនេះមានរយៈពេលមួយថ្ងៃនៃថ្ងៃសហមនាការក្នុងការសួរសាក្សីរូបនេះហើយសូមបញ្ជាក់សហប្រញ្ញា រួមទាំងភិក្ខុដទៃទៀតសូមជម្រាបថាលោកអ៊ុលហ៊ឿនគាត់មានបញ្ហាសុខភាពហេតុដូច្នេះសូមឲ្យមានការរៀបចំនៅសំណួរឲ្យបានខ្លីៗច្បាស់លាស់ហើយសួរសំណួរសាមញ្ញៗទៅដើម្បីឲ្យគាត់ក្តាប់បានហើយអាចឆ្លើយតបបានល្អប្រសើរសង្ឃឹមថាភិក្ខុយល់បញ្ហានេះហើយនឹងអនុវត្តបានល្អ បាទជាបន្តនេះសូមផ្ដល់ជាបន្តនេះសូមផ្ដល់វិទ្យាជូនទៅសាប្រញ្ញាបាទសូមអរគុណលោកប្រធានសូមគោរពលោកប្រធានសូមគោរពលោកលោកស្រីចក្រមជម្រាបសួរភិក្ខុទាំងអស់ជម្រាបសួរលោកសាក្សីខ្ញុំឈ្មោះវ៉ាងសុងឌឺវីល ខ្ញុំចោទសំណួរលោកតាំងនាមឲ្យការិយាល័យសហប្រញ្ញានៅព្រឹកនេះនិងរសៀលនេះជាដំបូងខ្ញុំសូមអរគុណដែលលោកបានព្រមឆ្លើយសំណួររបស់យើងខ្ញុំទោះបីជាលោកមានសុខភាពទន់ខ្សោយក៏ដោយនៅពេលដែលខ្ញុំសួរសំណួរមិនច្បាស់នោះសូមលោកប្រាប់ខ្ញុំឲ្យខ្ញុំសួរឡើងវិញដើម្បីឲ្យលោកយល់សំណួរបានច្បាស់ប្រសិនបើលោកមិនដឹងចម្លើយ ទេសូមលោកកុំស្មានកុំប្រឌិតលោកគ្រាន់តែប្រាប់ខ្ញុំមកថាលោកមិនដឹងទេ
Khmer nâng su sâm nô đâm bông khla khla bẹp phòn tân nâng krum kru sa rô bò lục xây đâm lô á lúc đâm bê đâng thà ta lúc miên đàm cầm nát mèo tì nà. Lúc bàn nì dây môn nít tham bàn đài rô bò lúc chi chôn chít Việt Nam nơi Campuchia Crown. Person by Khmer Jul Munchalam A. Loban Chloe, Nichum Pomok, Macham, like a Cambodia. You mean like a sa, by Roy Pram, slash up by, check my pay by, check Bun Roy has a moy. Kim Son Pralay, Ayan, Chapisak, Michael Son Son, Kaisa Pramui, Pat Sapram Bay, Pat Sapramui. Chipasabarang, son moy, son pram, Sam Saprampi, son prampi. Chipasang lake, son moy, son pram, son moy, pram bay, son. Hello, Banchalai, June, Nasim Kate, name Chamadol, Aikasa, Campuchia, Doctor Turkim, son dot strong. She don't come up be Vietnam, but I'm like him, got in Campuchia. ជីតារបស់ខ្ញុំមិននិយាយខ្មែរទេហើយបានរៀបការជាមួយនឹងនិយាយខ្មែរមិនមែនវៀតណាមទេជីតាខ្ញុំជាវៀតណាមដើមកំណើតនៅជើដុកគឺមកពីខេត្តក្របៅមាត់ជ្រុកវៀតណាមតើពិតជាត្រឹមត្រូវទេថានេះគឺជាដើមកំណើតរបស់អាម៉ាដៃរបស់លោកគឺអញ្ចឹងមែន Monsieur le témoin. Look, ça say, look, stop, Kim Lute, Kim Sulu, and by Minita, Kaan, the Bakim, and by Minikitram Trade, Kitaje, the Balok, Kumoki, Vietnam, Hamadai, the Balok, Kadness of Khmer, Ta Chita, the Balok, the Chimada, the Chita, Balok, Nukita, Kotchi, Chunchit, Vietnam, them long time, Kim Jajan, Trump Trade. Vous avez dit que Look, Rip Rob Time, I died about Lok, Chunchin Vietnam, no Cambodia Crown. That look actually Punjul Bandeta, the pit that looked in Jay Tak my crown, looked some died the lover. People touch Chun Kam in Kap, George Alam, near the young. Chân chết Việt Nam đại nơi Campuchia Crown đại mình che biển sạc khmai rồi còn miền mũi tiết cứ khmai đại nơi Campuchia Crown còn bản tai quạt miền phía xa cầm nát che phía xa khmai chẳng lúc ai bay chạy ở ban cho bà tết thà chân chết nè đại nơi Việt Campuchia Crown nó ai chia chân chết khmai đại nơi khmai tại từ nơi Campuchia Crown rồi còn chia chân chết Việt Nam tại đâu đại nơi Campuchia Crown nữa Bà thằng năng biểu mình bà lọ chê Pro Tà nhóm mô tà nam năng quán mô Nô Campuchia năng Quát ọt kê Khmer rê Mình năng đặt quát Khmer Campuchia Krom như Việt Nam ọt ọt đăng chúc bà rê Đăng đặt quát dây ra phía xa Việt Nam hay dây nhóm của chê Phía xa Việt Nam năng trịch trịch đề Ấy đó là con quát mô mẹ nhóm đi cô Mẹ nhóm ແຈ້ຕິດຕົວໄດ້ນັ້ນຍັງພິສາຢູ່ຢູ່ນັ້ນອັດແຈ້ຈົ່ງຈາໄດ້ບໍ່ຈັ່ງດັງມີປູນກອດຫນ່ວຍກາດນົກກະບົາຫມອດຄູກນັ້ນກອດຢູ່ມາປໍແພ້ឲ្យກອດສະດາມເປັນແສນຈັນແສນຢູ່ໃນກອດຢູ່ປູນກອດມາປໍແພ້ឲ្យສະດາມຕອນນີ້ខ្ញុំສອນລະຖານຖ້າວີອັດຈະບາດແດ່ខ្ញុំວີອັດບານແດ່ຕົດດອກກະບົາຫມອດຄູກນັ້ນພອງເຄີຍຕະກອດມະນົກຈິດຕາຈິດໃຫຍ່ໃນສົກໃນພູມ Bien, vous avez aussi. Look, Ban Chloe, Nakanokam, not hide. Baloku, by Roy Dapramboon, Choit Mui, Choit Sam Sapi,
គឺកំណត់ហេតុស្ដាប់ចម្លើយទី11លោកថាដោយសារតែឪពុករបស់លោកនឹងជាមេភូមិនៅសម័យសង្គមរាស្ត្រនិយមហើយដោយសារតែម្ដាយខ្ញុំជាជនជាតិវៀតណាមនឹងគេចង់បោះសម្អាតគ្រួសារខ្ញុំសូមបញ្ចប់ការដកស្រង់ហើយនៅចម្លើយទី16នៃឯកសារដដែលលោកឆ្លើយថាលោកបានចូលបដិវត្តន៍ក៏ប៉ុន្តែគ្រួសាររបស់លោកនឹងគឺគេចោទថាមាននិន្នាការនយោបាយ អញ្ចឹង ដោយ សារ តែ ម្ដាយ របស់ លោក ជា ជន ជាតិ វៀតណាម ហើយ ឪពុក របស់ លោក មាន តួ នាទី នៅ ក្នុង របប មុន ហើយ នឹង ហើយ បាន ជា គេ ចោទ ថា លោក នឹង មាន និន្នាការ នយោបាយ អញ្ចឹង មែន ទេ លោក អាច បញ្យល បាន ទេ ថា អ្នក ដែល ជាប់ និន្នាការ នឹង មាន ន័យ ថា ម៉េច លោក ចង់ មាន ន័យ ថា យ៉ាង ម៉េច ដែរ Bạn ở trong ba sông miền và xa mà đón tiền. Oui, je vais la simplifier. Khi nhóm nâng xua ấy xa rùa, lúc này dây tha, bục rồi bảo lúc chìa mê phôm nơi xa máy xa cung riêng này dùm, cứ xa máy xa máy xa máy xa nụ. Hai mặt đài rồi bảo lúc chìa chân chết Việt Nam. Chẳng hỏi bạn chìa kê trong bao xa mát cửa xa rồi bảo lúc đời xa tại lúc miền nền nề ca, chọp nền nề ca. Chẳng khiêm trọng đăng tha cửa xa rồi bỏ lục nâng miền chọp nền nề ca nâng đại xa tại bục lục chìa mê phung hoài đại xa tại mặt đài rồi bỏ lục nâng chìa chuẩn triệt Việt Nam tại chẳng mến thế. Bạn chẳng mến nói cho bạn à. Toujours concernant votre តែប៉ុណ្្នឹងក្រុមគ្រួសាររបស់លោកដដែលតើលោកអាចជម្រាបបានទេថាលោកមានជាប់សាច់ឈាមអីជាមួយនឹងតាចឹមដែលជាអនុស្រុកកាលនៅឆ្នាំ1965នោះបាទប្រពន្ធខ្ញុំគាត់ជាប់សាច់ញាតិជាចិនគឺម្ដាយប្រពន្ធខ្ញុំហ្នឹងជាចៅចិន ai ở phúc kia khmer và thằng năng về và nọc nhóm thao chôn chết chân nó xong tập văn năng Je vais reformuler parce khi em đang xua mà lần tiếp hai giờ lục sắp sầm nua khi em mình ban khi em này chơi ampi tầm nẹt tầm nương sạch nhiệt là bao lúc chưa mới tạt châm đại chi anu bờ thiên sọc tam cọ ในชั้นนั้นมา ปอมประมวลรอยจัดสับปรำกอดชั่วปิงก่อนนั่นคือปิดจิ้มแต่โลกมีนตำแหน่งตำแหน่งสักเนี้ยไอ้จะมวยควาดเด้บ้านสมยิมเรียบภาษาแต่จิ้มเท่าเกี่ยบองโอนเกี่ยโดนมวยพองเท่าเกี่ยบองทลายพองบ้าน Merci. Somokun. Cho xong đón, hai đón. Nơi mình tí sợ đốc, chia bom ôn chia đôn mùi đó bao lục đại tế. Ba, bình à. Pourriez-vous nous... Kim Trang đăng ở bì... Tua nè tì rồi bao phain. Đại lục hai thăm mê thì hiến khám ai có hôm. តែតផែនឆ្នាំ1400ចិត្តសពមួយគាត់មកឡើងធ្វើជាចង្វាយខេតចំនួនតែសោមបាទនឹងតែប៉ុណ្្នឹងឯងលោកមិនច្រឡំជាមួយនឹងបងយ៉ាវទេឬលោកបានឆ្លើយនៅចំពោះមុខមជ្ឈមណ្ឌលឯកសារកម្ពុជាថា
គាត់ជាយាយនឹងជំនួសតាសោមអញ្ចឹងលោកអាចច្រឡំគ្នាទេជាមួយយាយហើយនឹងជាមួយនឹងហេង Je vais peut-être. Khnyom nang romlek avay dai lok ban chloy. Lok ban nijay tha lok men bong 2 neak. Ke lok chloy noi mcham dol aikasa Kampuchea tha men bong mneak chmuh Heng. Dak lok tha chea metahien dol khlang robos Khmae Krohom hoy slap noi chnam 1973. Lok men bong proh mneak tiet chmuh Jau. That year, no pertain struck. Go on, died. Pitching them upon Bramboon Roy Chetsup from P. Rugo Chetsup from Bay. Chung Tai, Jumlet Nung Trum Troy died a day. Bad Trum Troy. Got. Come on, my client. Look, Hearn. Some change, look, may be Kung the Mon. ត្រឹមត្រូវហើយគឺឯកសារហ្នឹងគឺ 03 ជាភាសាអង់គ្លេស 0105 0184 លោកសាក់សីដោយសារតែលោកមានសាច់ឈាមជាមួយតាចឹមសំដនហើយនឹងដោយសារតែបងរបស់លោកមានតួនាទីនៅក្នុងរបបខ្មែរក្រហម តើលោកមានទទួលបានការការពារទេទោះបីជាលោកមានជាប់នឹងនេការក៏ដោយក៏លោកមានការការពារដែរដោយសារតែបងប្អូនរបស់លោកនឹងគឺថាមានតួនាទីក្នុងរបបខ្មែរក្រហមតើអញ្ចឹងមែនទេ បាទសូមជម្រាបសួរចំពោះបងតាំងពីនឹងស្មោះបងហេងនឹងគាត់ឆ្លាប់ឆ្នាំ 73 មកតាយាវគាត់នៅខាងនៅស្រុកឆ្ងាយគាត់បានមកតាក់ទងគ្នាដល់ទេមានអត្តជំនេះដែលជួយសងគ្រោះខ្ញុំរួចពីយាយខុមហោសម្រាប់នឹងមានអត្តជំនេះដែលសាច់ខ្លៃនឹងគេជួយមកដល់បានរួចខ្លួនមែរស៊ីសូមអរគុណលោកសាក់សី តើលោកចាំអំពីអ្វីដែលលោកបានធ្វើនៅចន្លោះឆ្នាំ74ទៅដល់ឆ្នាំ75តើលោកមានតួនាទីអ្វីនៅក្នុងភូមិឬក៏នៅក្នុងសហគមន៍ដែរទេនៅសម័យនោះគឺពីចិត្តបួនដល់ចិត្តប្រាំបាទកាលនោះគេចាត់តាំងឲ្យខ្ញុំធ្វើប្រធានក្រុមដល់គេបែងចែកវណ្ណៈទៅគេថាខ្ញុំត្រូវកងប្រវត្តិសាស្ត្រកិន ចង់គេចាត់តាំងកម្លាំងគេថ្មីទៀតគេដកខ្ញុំចេញទៅវិញទៅអេសកាតើតាចឹមមានធ្លាប់ជួយ
Look, I mean, canton the tea, the canon tea, so that I'm caught there. Bad con, you come home, lap young, get him to the left, no longer peel, strong, or can you no long tea them? Have damn caught, damn bulk and be land. The pandante, you are the pandang. I learned Yom Chang Suas of no pet point and car party chat. Yeah, they look Joel Timothy Srock. Major Pomok Macham don't like us, I come to cheer. Could not to Poja Visa Kama, son, son, from Bui, សូន 1 8 2 គេសួរលោកថាតើលោកជាអនុភូមិនឹងរហូតដល់ពេលណាលោកឆ្លើយថាខ្ញុំធ្វើជាអនុភូមិនឹងដល់ឆ្នាំ 75នៅពេលដែលប្រទេសទាំងមូលត្រូវបានរំដោះពេលនោះគេឲ្យខ្ញុំធ្វើការនៅមន្ទីរស្រុកចុះក្រៅបន្តិចមកគេតែងតាំងខ្ញុំនៅថ្ងៃរំដោះហ្នឹងតែម្ដងសូមបញ្ចប់ការដកស្រង់ ការលោកចាប់ផ្ដើមធ្វើការនៅមន្ទីរស្រុកហ្នឹងគឺថានៅចំថ្ងៃរំដោះតែម្ដងគឺនៅថ្ងៃគឺនៅខែមេសាឆ្នាំ 1969មែនទេបាទលោកថ្ងៃជំរាបចប់នៅថ្ងៃនោះខែមេសាហ្នឹងគឺទៅជុំទៅយកខ្ញុំពីផ្ទះមកឲ្យមកនៅក្នុងចាំផ្ទះគាត់ Merci. Somokun. Look, Banchlai Benchat, no chumpo moksacha crumbs and get, but sent by Kanyaman Chalam day. Look, Ban. ចាក់ចេញពីមន្ទីរស្រុកគឺនៅចុងឆ្នាំ78ដើម្បីទៅជួបបិជ្ឈិមនៅកំពង់សោមចាសគឺកំពង់ចាមអញ្ចឹងតើលោកអាចបញ្ជាក់បានទេថាការតើនៅខែណាដែលលោកបានចាក់ចេញពីស្រុកត្រាំកក់ទៅជួបបិជ្ឈិមហ្នឹងបាទសូមជម្រាបប្រសាខ្ញុំ ខ្លាចតាសឿនអវ៉ាឈ្លោះហ្នឹងហោះចម្លាំងចឹងតមុកធ្វើការកម្លាំងវិជាជនពី200ណាស់មកខែកំពង់ចាមហ្នឹងហើយខ្ញុំសុំគេមកគេអត់អោយមកដល់ពេលគេវិចេះឡានខ្ញុំហត់ឡើងឡានគេទៅកំពង់ចាមនៅខែឆ្នាំ1906ចិត្តសុខ7ខែ8ខ្ញុំហត់ឡើងឡានទៅនៅពូពីជាមួយគេទៅបាទវាប្រសា Est-ce que vous êtes... Look, ច្បាស់ទេថានៅឆ្នាំ78ខ្ញុំគិតថានៅក្នុងចម្លើយមុនរបស់លោកឆ្លើយថា78គឺច្រើនខែមុនពេលវៀតណាមចូលឬក៏មួយឆ្នាំឬក៏ប្រហែលខែតិចតួចទេលោករំលឹកឡើងវិញទៅមើលបាទខ្ញុំចេញពីស្រុក 1879 ខែមករាឆ្នាំ79អញ្ចឹងលោកប្រកាសទេថាគឺប្រហែលខែមុនពេលដែលលោកឡើងឡានទៅកំពង់ចាមនោះលោកប្រកាសទេ Je recommence parce que ខ្ញុំសូមសួរឡើងវិញ
Việt Nam chôn một cứ đám khai mạ cả chất sắp phẩm bốn. Ok, skip. Chẳng lúc chạ tranh bẩm màn khai môn phê Việt Nam ở vai chôn mà thế? Bà, nhóm chạ tranh bị khe bẩm bay đó đó khe đọc pi ngay xa mùi mong pram là nghe nhóm cứ luôn chôn vai nô nè chi chạ ca chúc năng à mong pram là nghe cứ vai hốt chôn sốc đang bị đi ngay xa mùi khe đọc pi năng chôn bây là hồn. Très bien, donc. Sau một con chẳng bật nhóm kịch mơ tới cứ thà lục chỗ tại thời gian mình tìm sẽ đọc cứ mình về vì dọc nông bình bà mình tách hai bà tôi mà tiết lục bàn trả tranh vì mình tìm sẽ đọc tới cổng bông chám và hai chị nơi và hai chị bay khai bay cho năm cả lạc rồi mà ta lục ai chung rệp bàn tết thà mục nghi trong cơ hội là bỏ lục đại nơi mình tìm sẽ đọc tầm cỏ nó cứ chia vậy đấy lục bàn gì thà lục chai chai ẩm bẩn nâng co chẳng lục từ càng như nâng là hôn mình thấy cái nông dạ pel bay cho năm nâng rồi còn một người là bảo lục nâng miền phà phà đồ đai nơi cái nông một tí sọc tam cọ nâng ba tụ đo nằm chặt sọc phàm nâng đã ẩm co trên tỷ lan cài bẩn trên tỷ lan xe sọc to ni cài cho mình đã nâng co tam sọc bao mà rồi cái lô nó còn lướt tầm mình đi tầm mình ra tầm đạm ở đây nữa hơi bị năng thâu vì không hồi mình làm tập trung vô tập lập cho con có ôi ta thôi có xuống xô gió đây môi kia nè thơ ban pi trang đó chặt sập bằng bay tập tiên ông xuống hồi làm nhau trong có rốt liền một chút mò chọc tầm này bien donc si je chẳng miền này thật chưa đồng bóng cứ lục thưa ca cứ sai ẩm bẩn sai có lâu từ đó bây là gì không ban trả tranh chẳng miền thế cứ lục ban trả lại nơi chúng phu mục một trăm đợt lại cái xa cầm chỉ nâng cái tha hốt đó cho năm chất sập mùi. Et quand avez-vous cho lúc tôi tuân khang sau sau giờ đây khang bị chi phù một bàn lắm nơi khi nông mình tì lắm nơi pe na đá hay là hậu tôi đào pe na đá bàn thơ cứ chuông sau giờ nông đây cứ chuông sau giờ đây đang khẩn là đi bạc cô lại kia đang về vì chặt sập bùn muối ở đầu chặt sập bấm bay khay bấm bay bằng nhóm rốt cho cả nghe lắm tàu tạm sẽ chìm nổi sọc kia nè thôi bay xem nữa cần là thôi cứ xuống thôi do lắm tàu bay xem nữa voilà je voudrais vous lire ce que vous avez thêm trong an nơi trong lời đã bao lúc nơi trong phù mục chạm mà đột ai cái xa cam bị chia chia bị xa khăm ai cứ sôn sôn bầm buồn bầm bay bầm bay bầm buồn bầm pi chia bê sa bà cứ sôn muối sôn pram bay pram pi muối pram buồn chia bê sa ong lê sôn muối sôn pram sôn muối pram bay pram bay lục bàn chalai đôi tờ tới khi sôn đỏ sáng khi nhóm khalai tới chia sô ma chất bất bạc khát tờ tùm tốc khang bình chi mờ rời bất tâm tiết lục lại tha nơi chân năm một quan hay là hồ tạ đó chân năm chất sập bầm bấy nhom tư chấm ca cài su chụp nơi bên đại lục này dây tha lục vư chia sầm ma chực nâng ta lục trong này dây tha lục chia sầm ma chực plei ca tại một đống rồi còn đại chia bộc cơ lực đại thưa ca thang mình chi mà rồi nâng bà ở miền càn kim rồi ấy ở đèo càn thế thì phơi đã cầm lăng sốt mà
Est-ce que vous avez pu... ដាក់កប្រាំឡានប្រាំមួយឡានចែកពីជាជនថ្មីដែលគេរំដោះមកគេចែកឲ្យហូបហើយមានដាក់ខ្ញុំអីទៅដាក់កប់ពីឡានហ្នឹងតែម្នាក់ឯងនឹងដាក់ចង់ងាប់ចង់រស់ហើយសូមជម្រាបតាមមន្ត្រីស្រុកហ្នឹងមានតួនាទីអ្វីពាក់ព័ន្ធនឹងផ្នែកសន្តិសុខទេគឺថាមន្ត្រីស្រុកហ្នឹងគាត់មានកាន់ខាងកងឆ្លបខាងអីទេទីស្រុកហ្នឹងគេមានមុខសញ្ញាបោះគេចំពោះខ្ញុំអត់មានទីអីដាក់ទៀមជាមួយសន្តិសុខហ្នឹងទេ Oui, je crois. ខ្ញុំយល់ហើយខ្ញុំអត់និយាយពីលោកទេខ្ញុំដឹងថាលោកមានតួនាទីអ្វីហើយលោកមិនពាក់ព័ន្ធខាងសន្តិសុខទេក៏ប៉ុន្តែខ្ញុំចង់ដឹងថាតើនៅមន្ទីរស្រុកហ្នឹងមានផ្នែកណាមួយដែលគាត់ទទួលខុសត្រូវខាងសន្តិសុខស្រុកដែរឬទេឧទាហរណ៍ដូចជាទទួលបន្ទុកខាងឆ្លបហើយនិងខាងទាហានស្រុកតើលោកដឹងអំពីព័ត៌មានហ្នឹងឬក៏មិនដឹងទេ បាទចំជម្រាបភាសាទទួលការងារពីខេតគឺយាយខុំហ្នឹងហើយខេតដាក់មកឲ្យយាយខុំយាយខុំដាក់មកឲ្យចិញ្ចឹមចិញ្ចឹមដាក់ឲ្យចាយចាយដាក់ឲ្យសំដនវិធានទីណាចាក់ចែនឹងរឿងហ្នឹងតែប៉ុណ្ណា Et là vous voulez អញ្ចឹងលោកចង់មានន័យថាការណែនាំនឹងណែនាំពាក់ព័ន្ធនឹងបញ្ហាសន្តិសុខមែនទេដែលថាទទួលពីថ្នាក់ខេត្តមកចុះមកក្រោមមកលហូតហ្នឹងបាទអត់ទទួលពួកសន្តិសុខគឺដូចថាមនុស្សដែលគេបុគ្គលប្រចាំបញ្ជូនមកដែលមាននយោបាយផ្សេងៗដូចថា CER ដូច ការសេបេយួនជាមួយឯងគេផ្ញើមកអោយចុវាយស្រុកគឺយាយខុំហ្នឹងចុវាយស្រុកបើយាយខុំអត់នោះគឺតែជឹមណាស់ទទួលហើយតែចាយគាត់អត់បានអង្ហឹងនយោបាយទេគេអោយគាត់កាប់ខ្ញុំការតាមប្រសៀងហ្នឹងនៅតែព្រៃឯងហើយសូមដល់គេណាប់ប្រធានទីហ្នឹងនៅលើតែជឹមឯងយាយខុំហ្នឹងតែជឹមគេមានកងស្រុកគេមកកងគេចំណាប់នំដែលមនុស្សដែលគេបញ្ជូនមកហ្នឹងយកទៅអោយយាយខុំ Bien, nous allons revenir. Je ne te l'ai pas dit, je ne te l'ai pas dit. Khmer miền chumu mui chum nuôn trong rệp rọp rạp lốc đại phá diệt thuê ca nơi khổng tí sốc nơi phần này xếm xếm ta lốc ách nì dây ẩm bí tuôn tí rồi bỏ xóm đôn đại chìa bóng ôn chìa đôn mùi rồi bỏ lốc màn thế có thuê ấy nơi một tí sốc nâng chìa bà trăm thằng ấy bà xóm đôn chìa ôn chìa đôn mùi viết thơ khang mình chi mà rối nâng có đôi thà ta mốc thô ca mà nụ bà màn rối ôi ta đón đã xong cầm lăng vì tạm khung đó ta đón nó cái nạ thơ một chi vừa rồi nó thơ bà nó còn đang hay xong rồi ra để chậm nay trên chỗ nó cứ nó lưu xong đón cái nạ thơ một chi vừa rồi nó nghe
Tại quát chìa bật thiên mình đi sắp rư có quát thư ca nơi mình đi bật xe Bạn xong đón thư ca nô chọc xong mình đi sắp là hôn rõ ngay Quát chăm chơi trật tuôn xong vì rạp vì tấm mốc Trật tuôn xong vì rạp vì khét vô mà chạy vì chia chân Chạy hơi thơm chi rì ca lăng លោកស្លាប់ស្គាល់ទេគាត់ប្រហែលជាធ្វើការនៅមន្ទីរស្រុកដែរហើយគាត់មានជើងគាត់ប៉ាំងពីចឹងលោកស្គាល់ទេបានស្គាល់ច្បាស់ណាស់ពីរឹងវាកាលពីឆ្នាំ70ពីរឹងជានេសាទតែជិមផ្ទាល់ដល់ឡាចិត្តសពមួយតែជិមនឹងចាត់តាំងពីរឹងឲ្យតកានស្រុកមួយរយបំពេញដល់ឡាចិត្តសពប្រពន្ធយួនចូលស្រុកពីជាយួនស្អប់អានឹង កាប់អានឹងក៏ឆ្នាំដាច់ដូចបហុកអស់ទៅងាប់ទៅធ្វើបាបរៀបបាបជាជនជាជនកាប់មេស្គីលត្រូវតើគាត់ធ្វើការនៅមន្ទីរស្រុកត្រាំកកទេភីនឹងគឺគាត់មានកាន់ខាងផ្នែកសន្តិសុខទេនៅមន្ទីរស្រុកបាទអត់ទេ D'accord, c'est... Khiêm mình mến xua anh chân tê, khiêm xua thật ta quát Mình thư vơ ca nằm tì sọc tê, rồi còn nằm tì nà muối, đại nơi chật nằm tì sọc Hai quát mình tựa khó trợ ấy khang phânai chlop, rồi khang phânai mần tì sọc sọc nơi thân ạ đồng bọn tê បាទមកភីហ្នឹងក្នុងទីស្រុកគឺគេអត់ដែលចូលមកបង្ហាញខ្លួនផងហ្នឹងគេនៅទីភោះភីគេខាងលេខវត្តចាត់ជ្រុងខ្លាំងធំហ្នឹងខ្លាំងហ្នឹងគឺអង្គការអំបានគេចាត់តាំងភីហ្នឹងឲ្យនៅទទួលខុសត្រូវខ្លាំងហ្នឹងឯដល់ឡាចិត្តចប់ប្រមាណនេះប្រជុំយកមកឲ្យធ្វើជាវាយស្រុកនៅស្រុកមួយរយបិលឡើងទៅអត់ដែលមកដល់ទីស្រុកទេ Est-ce que vous avez... Look, squall, chmua, ruh, te? God, pahal, chie, chlop, nai srok nong. Ba, som jim lia basa, chmua ruh. A ruh nang ko, vie, kam lang, jim nien, bo ye khom, nou ka, pia ye khom, hai kwa, chie, na, chap chong, yo ki, dout, ព្រៃទាំងថ្ងៃត្រង់ហ្នឹងមករស់ហ្នឹងដល់ចិត្តប្រពន្ធយួនចូលស្រុកក៏វាជាជួនកាប់ក៏ច្រាមអស់លៀនទៅរាប់បាទទៅឯស្គលចុះឈ្មោះខអខុនលោក ធ្លាប់ស្គាល់ទេគាត់អាចប្រហែលជាមានទំនាក់ទំនងមានមុខងារគឺប្រហែលនឹងឈ្មោះរស់នឹងដែរមកអីបាទអត់ច្បាស់ហើយសូមយើងលះសាសម្ដងទៀតខ្ញុំនឹងស្គាល់ឈ្មោះខូននឹងទេ ខូននឹងស្គាល់មនុស្សប្រុសគាត់នឹងមានបញ្ហាអីទេគេតសិតយកមកទុកនៅក្នុងទីស្រុកហ្នឹងគាត់កាន់ខាងជាងតខូតខូនហ្នឹង
manu chong krai ke chmua doj chmua ping kwat nang ke iep doj ta doj ni mien thveu ka neu mantri srok rui ko neu mantri kana srok te mo doj hau saem nang ot del thveu ka nong ti srok te ke nou ti chai ruoy ta phi nang rohot nang dol 77 khai 8 ta chum yo tau phum phia bo phia dae ro C'est pas sûr qu'on parle du. Khnyom dang tha ta jeung nige pi doch tae muoy rue ko yang mech khnyom samdau doch nung ke tha doch da chi neak kan khang yuvachun noi srok lok lok dang te lok dang tha mien doch na muoy da kan khang yuvachun srok te ba yuvachun srok mien chmoh won chmoh won nung alo nung noi ot ton chlap ve nok smey nung prathean yuvachun srok nung đuổi nhóm kia nông quay được phi là hố đàn ngủ được phi bien, est-ce que vous savez ta lục đằng thế tha nẹ thằng ọ đã khi nhóm riêng rộp bằng mình nhưng chỉ phải xếp chung mùa ruột nè khôn đuổi rồi có phi mình thả lọp tư căng tài chăn thế lục miền đằng thế là bây giờ lục thuê ca nơi mình thì sọc nữa đằng thà buộc quạt thằng bảo mã nó lọp từ càng cả chăn đấy ba càng cả chăn nó cả nằm ở bàn buồn rồi chết sọc bằng bay khe bằng bay nhom nô nhom sọc ở toàn miền càng cả chăn đằng tê đó là nhom nhom tổ sọc kê rốt chôn prey nằm pi bàn mà đó nhom tổ lên sọc thì thà càng cả chăn miền chùm rúc bà khmau à nó việc cả rồi nhom nhom ở bàn đằng tê D'accord, peut-être. Nơi mình tì sốc ta miên nẹ nà mà nẹ đại chìa miên mình tì thế hay gọt nâng cư gọt tù tù khang bình chi khang ai kia xa khang bình chi xa nam bình chi chôn ấy miên thế miên miên chăng thế bà sau đó này là chung là trái chanh phót đâu kì miên miên kì mùi tiền miên nâng kì thân nạ tí đó bì bình chóp nâng kì chung bún dên một thơ ca rồi hốt tôi chất sọc buôn duôn cho sọc đăng kỳ bài tổ na đó nhóm tôi lên sọc hơi buôn duyên nâng mò chạp đáy nhóm nâu nâu rô thế nâng thích miền bị tùm nó bị xóm đó Eskilu ta bun jen nung ta chi smien nung kot mien raksa banchi chmuoh kruosa neak 17 mesa rue ko banchi chmuoh neak mulathan dambei ai dang tha ta neak na khlas ruoh neu neak knong srok nung mien je banchi injang te ba mun bun jen nung je neak smien ke thoe khop sop tang on banchi chmnol chmnai ko no lue bun jen banchi vichie chon mo pi krao mo pi na ko ke no lue nè bún dê nằng thâu ca cầm lăng chen thâu sọc cáo còn nô lừa bún dê nằng chỉ cái thơ sọc rụp tặng ông bà quân lên đến lập biệt sầm rạ hay mình đặt cả sầm rạ chặt bờ biển đi tới tới là hồ nó mong đom nó sang tới nơi ti rồi mà chơi chơi với nhau bay mà to cái chân bạc cá sầm là cá lúc ai hướng lời lấy nít đọc bên xâm rạ hơi dừng xâm rạ thằng bị bên đi tới là hốt đọc mong đọc cả lạ xong anh chơi anh châu bênh mình to tầm nói ca xạm nạ ca lúc ai hướng xâm rạ cho bà bọc chương tố tiết con à xong chơi anh cao chờ